ំទៀនពោបំទៀនពោទាំងអស់គ្នាក្នុងព្រះនាមដ៏គង់ផុតគឺព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទអេមែនថ្ងៃនេះជាថ្ងៃ13ខែ6ឆ្នាំ2018អេមែនសូមអំទៀនពោទាំងអស់គ្នាហើយបាទអ្នកខ្លះក៏មានការងឿឆ្ងល់ហើយលោកគ្រូបាត់តាណាលោកគ្រូអត្តណាទេអេមែនអេមែនលោកគ្រូខិតខំធ្វើការបម្រើការងារព្រះអង្គអេមែនពេលខ្លះព្រះអង្គឲ្យសម្រាពេលខ្លះព្រះអង្គឲ្យខំធ្វើការអេមែនសូមព្រះអង្គទានពរទាំងអស់គ្នាក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពង់ផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនថ្ងៃនេះខ្ញុំសូមលើកទឹកចិត្តបងប្អូនឲ្យបងប្អូនត្រៀមស្ដាប់ព្រះបន្ទូលព្រះអង្គពីព្រោះជាអាចកំបាំងក្នុងខាងឋានវិញ្ញាណដើម្បីឲ្យបងប្អូនទៅណាមកណាមានការប្រុងប្រយ័ត្នដើម្បីតតាំងជាមួយនឹងខ្មាំងសត្រូវជាតិអារ៉ាប់អេមែនហើយជាពិសេសបងប្អូនដែលគាត់ទន្ទឹមតែនឹងជឿថ្មីថ្មីហើយដែលគាត់អត់ទាន់យល់ជាពិសេសយើងអ្នកជឿយូរហើយឬក៏យឺតទៅជឿក៏ដោយប៉ុន្តែឲ្យយើងមានភាពប្រុងប្រយ័ត្នអេមែនឲ្យយើងដើរក្នុងអំណាចហើយមានភាពប្រុងប្រយ័ត្នដើម្បីកុំឲ្យខ្មាំងសត្រូវវាយលុកយើងបានអេមែនព្រះអង្គទានពរទាំងអស់គ្នាអរគុណព្រះអង្គអរគុណព្រះអង្គអរគុណព្រះអង្គសូមព្រះអង្គប្រទានពរសូមព្រះអង្គប្រកបដោយព្រះពរអេមែនអេមែនអេមែនថ្ងៃនេះខ្ញុំនិយាយពីរឿងឋានសាច់ឈាមហើយនឹងខាងឯវិញ្ញាណផងដែរអេមែនដើម្បីឲ្យបងប្អូនយល់ហើយចេះការពារខ្លួនដើម្បីទប់ស្កាត់នឹងរឿងដែលខ្មាំងសត្រូវកំពុងតែវាយលុកហើយខ្ញុំចង់និយាយថាតើខ្មាំងសត្រូវវាវាយលុកយើងដោយរបៀបណាអេមែនហើយសូមព្រះអង្គប្រទានពរដើម្បីបងប្អូនយល់សូមឲ្យព្រះអង្គបើកភ្នែកបើកចិត្តបើកគំនិតបងប្អូនដើម្បីបងប្អូនបានយល់យល់ពីអំណរផាទេនីព្រះឲ្យបងប្អូនចេះដើរតាមស្ដាប់តាមគោរពតាមបំណរផាទេនីព្រះអេមែនអេមែនអេមែនបងប្អូនទាំងអស់គ្នាក្នុងសប្ដាហ៍នេះព្រះអង្គបានលើកទឹកចិត្តឲ្យខ្ញុំនិយាយអំពីផែនការរបស់អរៈដែលវារូវវិធីទប់ស្កាត់យើងបានអេមែនពេលណាឧទាហរណ៍ថាយើងកំពុងតែធ្វើការថ្វាយព្រះអង្គអូខេកំពុងតែដើរចែកចាយព្រះបន្ទូលប៉ុន្តែវាមានវិញ្ញាណពីរតាមយើងអូខេមួយគេហៅទេវតានៃព្រះមួយទៀតគេហៅអរៈវិញ្ញាណអរៈអសោចអូខេនៅពេលណាយើងคลายទៅជាកូនព្រះអង្គពេលណាយើងថ្វាយខ្លួនពេលណាយើងសម្រេចចិត្តថាព្រះអង្គព្រះយេស៊ូវគ្រីស្ទជាព្រះសង្គ្រោះយើងកំពុងតែផ្លាស់ប្ដូរយើងកំពុងតែដើរតាមព្រះយេស៊ូវនៅពេលហ្នឹងអរៈវិចាត់គ្នាវាពីរនាក់វិញ្ញាណពីរមកដើរជាមួយយើងជាដរាបយើងក៏មានទេវតាដែរប៉ុន្តែទេវតារងចាំដូចគ្នាទេវតានិងអរៈហ្នឹងអត់មានទៅវាយគ្នាឆ្លោះគ្នាទេដរាបណាយើងអ្នកបញ្ជាពេលណាយើងដើរជាមួយព្រះអង្គយើងនៅជាមួយព្រះអង្គយើងមានទេវតាជាអ្នកការពារហើយយើងដើរឲ្យមានអំណាចបច្ចេស្តាយើងមានព្រះវិញ្ញាណបរិសុទ្ធជាអ្នកការពារយើងជាការពិតប៉ុន្តែអរៈក៏វាមានកងទ័ពវាដែរមានន័យថាវាប្រើវិញ្ញាណពីរវិញ្ញាណហ្នឹងគឺមកតាមយើងជាដរាបតាមយើង24ម៉ោងក្នុងមួយថ្ងៃបើសិនជាយើងធ្វើអីខុសមួយឧទាហរណ៍ថាខឹងកូនឧទាហរណ៍ថាជេរប្តីឬក៏បន្ទោសរាយរឿងអីមួយ
អាវិញ្ញាណអរៈហ្នឹង1វាទៅប្រាប់គ្នាវាគេហៅនគរអរៈប្រមាណនោះវាទៅពាណិជ្ជកម្មទាំងអស់ហើយអាមួយទៀតនៅតែរងចាំមើលយើងអញ្ចឹងឯងវាទៅប្រាប់អីថាអូកូនព្រះអង្គមួយនេះកំពុងតែធ្វើខុសបំណងផាទីនេះព្រះហើយហើយដូច្នេះហើយនគររបស់អរៈទាំងប្រមាណត្រៀមលក្ខណៈវាយលុករបស់កូនព្រះអង្គមួយនេះទៅតើត្រូវធ្វើវាមិនខ្មិចធ្វើបាបវាមិនខ្មិចអីអីវាមិនខ្មិចឃើញទេចាំមិនថាបើសិនជាយើងដើរជាមួយព្រះអង្គច្បាស់លាស់ហើយនៅពេលណាយើងធ្វើខុសភ្លាមបើបងប្អូនមិនលុនតួបាបភ្លាមទេបងប្អូនច្បាស់ជាត្រូវរំពាត់របស់អរ៉ាយហើយដូច្នេះនៅពេលណាយើងដឹងថាខុសបងប្អូនលុនតួភ្លាមជៀសវាងកុំឲ្យខ្មាំងសត្រូវរៀបក្បួនតន់វាយលុកបងប្អូនបងប្អូនស្រាប់តន់អត់ខ្ញុំរំលឹកម្ដងទៀតអូខេនៅពេលណាយើងថ្វាយខ្លួនទៅព្រះអង្គសម្រាប់ចិត្តដើរតាមព្រះអង្គចាស់ព្រះយេស៊ូគ្រីស្ទបងប្អូនខ្លាយជាអ្នកតំណាងនគរឋានសួគ៌ពេលនោះអរៈវិចាត់វិញ្ញាណ2ដើរអមយើង24ម៉ោងវាមិនមែននៅក្បែរមែនប៉ុន្តែវាសង្កេតការនៅពេលណាយើងធ្វើអីខុសពីបំណងផាទេនេះព្រះហើយដូច្នេះបងប្អូនត្រូវអានព្រះបន្ទូលដើម្បីយល់ពីបំណងផាទេនេះព្រះអាមែនបើសិនជាបងប្អូនធ្វើអីខុសតិចក៏ដោយច្រើនក៏ដោយបងប្អូនត្រូវលុនតួបាបភ្លាមបើបងប្អូនមិនលុនតួបាបភ្លាមទេអាវិញ្ញាណអរៈនោះវាទៅប្រាប់នគរវាតាំងប្រមាណតាំង7នគរនឹងវាប្រាប់ថាឥឡូវកូនប្អូននេះធ្វើខុសហើយតើយើងទៅចាត់ធានការមិនដើម្បីវាយលោកកូននោះឃើញទេហើយដូច្នេះបើបងប្អូនធ្វើខុសភ្លាមបងប្អូនត្រូវលុនតួបាបភ្លាមបងប្អូនរួចខ្លួនណាកុំឲ្យពយាពេលកុំឲ្យទុកឱកាសឲ្យខ្មាំងសត្រូវកុំឲ្យពយាពេលឲ្យសោះបាទដឹងថាអូខឹងជាមួយប្តីអូខឹងជាមួយប្រពន្ធអូខឹងជាមួយកូនឬក៏ទាស់ទែងអីណាមួយនិយាយទៅឲ្យតែជាអំពើបាបអំពើបាបគឺអ្វីដែលយើងធ្វើខុសពីបំណងផាទីនេះព្រះអំពើបាបគឺជាការដែលមិនស្ដាប់បង្គាប់ព្រះនេះហើយគេហៅថាអំពើបាបអាមែននៅពេលណាយើងដើរជាមួយព្រះអង្គពេលណាយើងធ្វើខុសភ្លាមបងប្អូនឯងកុំរងចាំលុនទូបាបភ្លាមទៅដើម្បីកុំឲ្យខ្មាំងសត្រូវវាយលុកយ៉ាងបាននៅពេលណាយើងលុនទូបាបពឹបថាព្រះអង្គហើយគុណលុនទូបាបចំពោះព្រះអង្គសូមព្រះអង្គចាក់លោហិតរបស់ព្រះអង្គគ្រប់ដប់លើគុណឯនោះនេះដើម្បីគុណអសរស្អាតឥឡូវនេះក្នុងព្រះនាមព្រះអង្គចាស់ព្រះយេស៊ូគ្រីស្ទពេលនឹងខ្មាំងសត្រូវវាយលុកអត់បានទេព្រះយើងស្អាតវិញភ្លាមហ៎នេះមែននៅពេលណាយើងស្អាតភ្លាមពឹបខ្មាំងសត្រូវវាវាយលុកអត់បានទេថាអូគុណនឹងដើរតាមបំណងផាទីនេះព្រះវិញឃើញទេហើយវាសង្កេតទៀតសង្កេតអត់ទេហត់តកន្លែងធ្វើការទាស់សម្ដីគ្នាកន្លែងធ្វើការឆ្លោះគ្នាអាវិញ្ញាណមួយនឹងទៅទៀតទៅប្រាប់នគរអរៈទាំង7នគរនឹងទាំងថា7ជាន់នឹងទៅប្រតិកម្មបើសិនជាបងប្អូនលុនទួបាភ្លាមថាសម្លាញ់ខ្ញុំសុំទោសណាខ្ញុំទាស់សម្ដីនឹងអ្នកឯងមិញខ្ញុំសុំទោសណាមាត់សម្ដីខ្ញុំជ្រុលជ្រះហើយសុំទោសជាមួយមិត្តភ័ក្ដិសុំទោសជាមួយព្រះអង្គពេលនឹងខ្មាំងសត្រូវវាយលុកយ៉ាងបានយើងសស្អាតម្ដងទៀតយល់នឹងខ្ញុំនិយាយបងប្អូននេះជារឿងអាចកំបាំងមួយភាកច្រើនដែលអ្នកគ្រីស្ទានអត់ទាន់យល់គេថាតាំងពីជឿព្រះអង្គមកហេតុអីមានបញ្ហាអញ្ចឹងនៅពេលណាបងប្អូនដូរគណៈបកនៅពេលណាបងប្អូនដើរស្របតាមនគរឋានសួគ៌បោះអរៈវាកំពុងតែវាយផ្ចាលបងប្អូនហើយហេតុដូច្នេះពេលណាបងប្អូនសម្រេចចិត្តដើរតាមព្រះអង្គបងប្អូនត្រូវដើរក្នុងអំណាចហើយបងប្អូនត្រូវយល់របៀបវាយបោកវាចាំថារឿងសេចក្តីស្រឡាញ់ខ្ញុំរំលឹកមកម្ដងទៀតសេចក្តីស្រឡាញ់សេចក្តីមេត្តាករណាសេចក្តីអត់ទោសនេះ
ជាគន្លឹះជាសោមួយដែលឲ្យបងប្អូនដើរឆ្ពោះទៅខាងមុខហើយនឹងទទួលការជោគជ័យមែនទែន។បើសិនជាបងប្អូនអត់ទម្លាប់ធ្វើទេណាអត់ទោះគ្នាទៅវិញទៅមកលុនតួបាបទេខ្មាំងសត្រូវវាយលុកហើយវាយលុកហើយវាយលុកខ្លាំងទៀត។អ្នកខ្លះពជាខ្មាស់គេអត់ហ៊ានសុំទោសគេភ្លាមនេះដល់យ៉ាងទៅចេះតែមានរឿងចេះតែមានរឿងខាងក្នុងក្តៅឆេះឈួលឃើញមុខគ្នាទាស់គ្នាបើសិនជាបងប្អូនលុនតួបាបភ្លាមចាប់ដៃគ្នាភ្លាមរឿងនឹងអត់មានកើតឡើងទៀតទេហារៈវាវាយយើងអត់កើតព្រោះយើងស្របតាមអំណរផាទេនេះព្រះវិញស្របតាមបទកម្ពីវិញអេមែនហើយដូច្នេះនៅពេលណាបងប្អូនសម្រាប់ចិត្តដើរតាមព្រះអង្គហើយនៅពេលណាបងប្អូនធ្វើខុសពីបំណងផាទេនេះព្រះណាមួយជួនកាលយើងអត់ដឹងធ្វើខុសដោយអត់ដឹងខ្លួនលុនតួបាបទៅព្រះអង្គហើយកូនសុំលុនតួបាបចំពោះព្រះអង្គសូមព្រះអង្គចាក់លោហិតរបស់ព្រះអង្គដើម្បីឲ្យកូនបានសស្អាតចំពោះព្រះអង្គព្រោះជួនកាលកូនអត់ដឹងកូនអត់យល់ទេឥឡូវលៀងកូនឥឡូវនេះដើម្បីកូនបានស្អាតកុំឲ្យខ្មាំងសត្រូវវាយលុកកូនបានឡើយហើយដើរទៅទៀតអេមែនបើសិនជាបងប្អូនជាអ្នកគ្រីស្ទានហើយបងប្អូនជួបបញ្ហាច្រើនដោយសារតែបងប្អូនអត់ចេះលុនតួបាបហើយអត់ទោះគ្នាទៅវិញទៅមកអានេះជាកន្លឹះមួយដែលខ្មាំងសត្រូវដើរតាមយើងហើយស៊ើបអង្កេតយើងអូខេហើយដូច្នេះសូមបងប្អូនប្រុងប្រយ័ត្នមែនទែនអូខេអាចកំមាំងនេះដល់តែអ្នកដើរខាងឋានវិញ្ញាណមិនគេអាចយល់បានអូខេបើបងប្អូនរស់នៅក្នុងព្រះបន្ទូលមានខ្លះអត់ខ្លះប៉ុន្តែបើបងប្អូនអត់យល់ខាងវិញ្ញាណទេបងប្អូនមិនអាចយល់ព្រះបន្ទូលខាងឋានវិញ្ញាណទេបងប្អូនអាចយល់ព្រះបន្ទូលជាលក្ខណៈសាច់ឈាមជាលក្ខណៈសាច់រឿងអេមែនហើយអ្នកខ្លះគេនិយាយថាបើរឿងរ៉ាវក្រៅព្រះបន្ទូលប្រើការព្រះគម្ពីរគេអត់ជឿអានឹងរឿងគេទេអូខេចំពោះខ្ញុំណែនាំឲ្យបងប្អូនព្រោះព្រះបន្ទូលព្រះគម្ពីរជាក៏ព្រះគម្ពីររួមហើយព្រះគម្ពីរនឹងឲ្យនាំឲ្យយើងស្គាល់ឋានវិញ្ញាណហើយបើបងប្អូនអត់ទាន់យល់ខាងឋានវិញ្ញាណទេហើយបងប្អូនអត់ស្ដាប់ហើយអត់ធ្វើតាមទេបងប្អូននឹងដើរផ្លូវខុសហើយព្រោះឋានវិញ្ញាណក៏មិនអាចសរសេរទាំងអស់ដែរនៅក្នុងព្រះគម្ពីរព្រះគម្ពីរជាការសង្ខេបមួយมันអាចរៀបរាប់ការងារនៅលើផែនដីទាំងអស់มันអាចរៀបរាប់អ្វីៗទាំងអស់បានទេរឿងខ្លះតើតែបងប្អូនមានព្រះវិញ្ញាណបរិសុទ្ធបានប្រងបើកសម្ដែងឲ្យឃើញដូចជំនន់ព្រះយេស៊ូខ្ញុំរំលឹកហើយរំលឹកទៀតព្រះយេស៊ូនិយាយទៅកាន់មានព្រះបន្ទូលទៅកាន់ពួកសាវករបស់ព្រះអង្គថាខ្ញុំមិនអាចលោកគ្រូមិនអាចបញ្យលបង្រៀនអីឲ្យកូនឯងទៀតទេកូនឯងមិនយល់ទេជាព្រះបន្ទូលរបស់ព្រះទៅកាន់សាវករបស់ព្រះអង្គតើតែកូនឯងមានព្រះវិញ្ញាណបរិសុទ្ធបានព្រះវិញ្ញាណបរិសុទ្ធនឹងនាំកូនឯងចូលទៅក្នុងសេចក្តីពិតទាំងអស់ការបើកសម្ដែងទាំងអស់យល់ទាំងអស់អីអីទាំងអស់នៅពេលនោះហើយបើបងប្អូនចង់យល់ខាងឯវិញ្ញាណបងប្អូនណាខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនទទួលព្រះវិញ្ញាណបរិសុទ្ធទៅជាងព្រះវិញ្ញាណបរិសុទ្ធមកគង់សន្ធិទ្ធទៅហើយបងប្អូនយល់ហើយហើយដូច្នេះគម្ពីរมันអាចចាបានទាំងអស់ទេមានរឿងច្រើនណាស់ដែលព្រះគម្ពីរអត់បានចាអេមែនដូចរឿងអាចកំបាំងជីវិតប្រវត្តិរបស់ព្រះយេស៊ូវកាលព្រះអង្គមានប្រជញ្ញ12ឆ្នាំព្រះអង្គទៅព្រះវិហារហើយគេមានការអស្ចារ្យមែនទែនហេតុអីកូននឹងឆ្លាតម្ល៉េះ
ដល់ពីអាយុ12ឆ្នាំរហូតដល់30ឆ្នាំព្រះគម្ពីរអត់បានចារទេតែជីវិតព្រះយេស៊ូវយ៉ាងណាធ្វើអីអត់មានអ្នកដឹងទេពីព្រោះអត់បានចារក្នុងគម្ពីរទោះតែមានការបើកសម្ដែងមិនយើងអាចយល់អេមែនដូចរឿងដានីយ៉ែលតែកាលទេវតាកាព្រីអែលចុះមកឲ្យដានីយ៉ែលបើសិនជាដានីយ៉ែលអត់បានសរសេរអត់បានចារក្នុងគម្ពីរក៏អត់មានអ្នកដឹងឬដែរថាខ្មាំងសត្រូវវាយលុកចង់ទៅដើមពពោចង់ទៅដើមសារពីកាព្រីអែលយ៉ាងណាវាអត់ទៅដើមអត់បានក៏វារំខានអស់21ថ្ងៃដែរចាំមកតែឋានវិញ្ញាណជារឿងមួយដែលឲ្យបងប្អូនគួរយល់ដឹងឲ្យច្បាស់បងប្អូនណាបងប្អូនអត់យល់វិញ្ញាណទេពីព្រោះបងប្អូនកុំភ្លេចថាព្រះអង្គបង្កើតបងប្អូនជាវិញ្ញាណហើយជាសាច់ឈាមមុនបងប្អូនខ្លាចជាសាច់ឈាមនោះបងប្អូនជាវិញ្ញាណនៅកន្លែងណាមួយណាដូចលោកដូចហោរ៉ាជេរីម៉ាយដែលបងមានព្រះបន្ទូលថាមុននឹងឯងកើតពីផ្ទៃម្ដាយមកយើងស្គាល់ឯងហើយហើយបងប្អូនដកឈ្មោះជេរីម៉ាយដាក់ឈ្មោះខ្លួនឯងទៅបងប្អូនឈ្មោះសុកថាមុននឹងកូនឯងសុកនឹងកើតប៉ាប៉ាស្គាល់កូនឯងហើយហើយដូច្នេះបងប្អូនមានន័យថាបងប្អូនមានវត្តមានកន្លែងណាមួយហើយមិនព្រះអង្គមានព្រះបន្ទូលអញ្ចឹងអេមែនហើយដូច្នេះសូមបងប្អូនយល់ខាងវិញ្ញាណឲ្យច្រើនដើម្បីរីកចម្រើនឲ្យធំធាត់ចាំខ្ញុំរំលឹកម្ដងទៀតបើបងប្អូនតបផ្សាយដំណឹងល្អប្រាប់គេព្រមថ្វាយខ្លួនទៅព្រះអង្គហើយគេដើរជាមួយព្រះអង្គហើយបងប្អូនទៅពង្រៀនគេឲ្យចេះការពារខ្លួនការពារខ្លួនវាមិនថាកុំភ្លេចថាមានអរៈ2វិញ្ញាណ2ដែលមកតាមបងប្អូនរហូតបងប្អូនមានទេវតាមានហើយហើយក៏វិញ្ញាណវិញ្ញាណអរៈមកតាមសង្កេតការដែរនៅពេលណាបងប្អូនដើរខុសពឹបអរៈវាមានសិទ្ធភ្លាមសិតអីសិតវាយលុករូបរាងកាយព្រះអង្គនឹងរូបរាងកាយដែលបងប្អូនសាច់ឈាមនឹងគាត់ណាធ្វើខុសពុបបើបងប្អូនអត់លន់ទូបាភ្លាមទេខ្មាំងសត្រូវវារៀបក្បួនវាយលុកខ្មាំងសត្រូវវាមានសិតធ្វើបាបបងប្អូនហើយដូច្នេះសូមបងប្អូនប្រុងប្រយ័ត្នបើបងប្អូនធ្វើខុសលក្ខណៈណាមួយប៉ិនអ្នកខ្លះគេសួរតើធ្វើម៉េចដឹងថាខុសលោកគ្រូបងប្អូនណៃអានព្រះបន្ទូលទៅព្រះវិហារទៅណាគ្រូកងវិលគាត់ណែនាំដើម្បីយើងយល់ហើយអូខេបើបងប្អូនអត់ដែរអានព្រះគម្ពីរទេបងប្អូនអត់ដឹងតែខ្លួនឯងខុសកន្លែងណាទេអ្វីក៏ដោយឲ្យតែយើងធ្វើខុសពីបំណងផាទីនេះព្រះគឺយើងគឺជាអំពើបាបហើយហើយខ្មាំងសត្រូវអាចវាយយើងគ្រប់ពេលវេលាសិទ្ធិរបស់អរៈវាចូលក្នុងមនុស្សតាមរយៈអីតាមរយៈដែលយើងមិនស្ដាប់បង្គាប់ព្រះអង្គតែប៉ុណ្្នឹងឯងនៅពេលណាយើងអត់ស្ដាប់បង្គាប់ព្រះបន្ទូលនៅពេលណាយើងអត់ស្ដាប់បង្គាប់ព្រះយើងអត់ធ្វើតាមបំណងផាទេនេះព្រះខ្មាំងសត្រូវវាមានសិទ្ធិអភ័យឯកសិទ្ធិវាយលុកខ្លួនប្រាណយើងបានកុំភ្លេចវាតាមមើលយើង24ម៉ោងតែយើងធ្វើខុសយើងត្រូវលន់តួភ្លាមឬក៏យើងនិយាយឲ្យធ្លោយមាត់ពឹបលន់តួភ្លាមកុំឲ្យរឿងរ៉ាវនឹងវាធ្ងន់ជាងនឹងភាគច្រើនខ្ញុំក៏ដូចគ្នានៅកន្លែងធ្វើការច្រើនប៉ះទង្គិចគ្នាហើយពាក្យថា sorry មួយម៉ាត់អត់យកអត់ធ្ងន់ទេសុំទោសបងសុំទោសប្អូនសុំទោសគេហើយសុំទោសជាមួយព្រះអង្គហើយអាប់លៀងកូនព្រះអង្គសុំព្រះអង្គចាក់លោហិត
ចាក់លោហិតព្រះអង្គកូនសូមលន់ទូបាបចំពោះព្រះអង្គសូមព្រះអង្គលាងកូនឥឡូវនេះដើម្បីឲ្យកូនបានស្អាតឥឡូវនេះកុំឲ្យខ្មាំងសត្រូវវាយលោកកូនបានឡើយក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនក្នុងការយើងព្រះវិញ្ញាណបោះសុតឃើញចិត្តដំបងខ្ញុំឲ្យបងប្អូនលន់ទូបាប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 ការព្យាបាលជំងឺដូចគ្នានៅពេលណាបងប្អូនអត់ជាដោយសារអីការរាំងស្ទះអធិដ្ឋាន3ដងអត់បាត់អត់ធូរចាប់ដៃគេទៅបងស្រីបងប្រុសលន់ទូបាបទៅបងពេលណាលន់ទូបាបហើយបងឯងអាចទទួលការព្យាបាលរបស់ព្រះអង្គបានហើយឃើញទេនៅពេលណាយើងអត់ទាន់លន់ទូបាបមនុស្សនៅអារៈចងដល់ចឹងទៅដូចខ្ញុំនិយាយរឿងឆាត់ចឹងការព្យាបាលព្រះអង្គពពោព្រះអង្គធ្លាក់មកផ្លាតពីលើឆាត់ចេញអត់ប៉ះសើមមនុស្សទេឃើញទេហើយដូច្នេះពេលយើងអធិដ្ឋានគេ3ដង4ដងគេអត់បាត់គេអត់ធូរមានន័យថាគាត់ជាប់អំពើបាបហើយចឹងកាលជារបស់ខ្សែដៃខ្សែជើងខ្សែកថាខ្សែយ័ន្តអីអីហ្នឹងមន្តគមគាថាឬក៏ស័កនៅរាងកាយធ្វើឲ្យរាងស្ទះមិនអាចទទួលការព្យាបាលបានទី2បេះដូងគាត់តើបេះដូងគាត់ជាប់ជាពាក់ខឹងគុំគួនអ្នកណាលន់ទូបាបទាំងអស់ហើយយករបស់ហើយថ្មីថ្មីនេះខ្ញុំឃើញបងប្អូនប្រុសដែលរត់ថតរូបគេរើអាសនាគេយកទៅដុតចោលអស់ខាងប្រមាញ់សាសនាពុទ្ធសាសនាថាស្អីក៏ដោយគេយករើមកពីផ្ទះគេគេដុតចោលនេះជានិមិត្តរូបមួយថាយើងត្រូវដើរជាមួយព្រះពុទ្ធហើយពេលណាយើងដុតចោលទៅវាទៅបាត់ហើយគេមិនបាច់ចាំដេញស្អីទេយើងដុតវាចោលឲ្យខ្ទេចទៅវាទៅហើយភ្លើងមានអំណាចខ្ពស់ណាស់បងប្អូនភ្លើងអរគុណបងខ្ញុំរំលឹកបងប្អូនម្ដងទៀតនៅពេលណាឥឡូវនេះយើងនិយាយថាយើងជាអ្នកគ្រីស្ទានយើងទៅផ្សាយដំណឹងល្អប្រាប់គេគេទទួលជឿយើងតតិឋានដាក់ដៃលើគេគេឈឺក្បាលឧទាហរណ៍ថាក្នុងពនីព្រះអង្គម្ចាស់ព្រីស្គីអាចឈឺក្បាលចេញឥឡូវនេះក្នុងពនីព្រះអង្គម្ចាស់ព្រីស្គីដកដៃចេញពឹបគេថាអូជាអរគុណព្រះអង្គថាខ្ញុំចង់ស្គាល់ព្រះយេស៊ូវយើងនិយាយប្រាប់ព្រះយេស៊ូវនិយាយអាយចឹងទៅគេថាអូខ្ញុំចង់ថ្វាយខ្លួនថ្វាយខ្លួនគេភ្លាមពេលណាគេថ្វាយខ្លួនពឹបចាប់ថ្វាយខ្លួនហើយបងប្អូនត្រូវពញ្ញុលប្រាប់គេថាធ្វើរបៀបម៉េចឲ្យមាំមួនក្នុងព្រះអង្គទី1សូមឲ្យគេយាងព្រះវិញ្ញាណបោះសត្វមកគង់សិនជារឿងទី1ទី2ទៅកុំឲ្យគេរក្សាភ្នែកមាត់តិចគេហៅភ្នែកមាត់តិចអណ្ដាតអីហ្នឹងកុំឲ្យធ្វើខុសពីបំណងផាទេនេះព្រោះនៃព្រះបើគេសួរថាតើបំណងផាទេនេះព្រះអីខ្លះថាងបងហើយបងអូនហើយទៅព្រះវិហារអញបានញឹកញាប់ដើម្បីយល់ណាខ្ញុំមិនអាចនិយាយមួយថ្ងៃបានទេប៉ុន្តែបងឯងត្រូវទៅវិហារអានព្រះបន្ទូលត្រូវទៅព្រះវិហារច្រៀងសរសើរដំណើរព្រះអង្គដើម្បីឲ្យយល់បំណងបហាទេនៃព្រះព្រះវិហារគឺជាទីកន្លែងដែលយើងដែលអប់រំមនុស្សដើម្បីឲ្យយល់ពីបំណងបហាទេនៃព្រះហ្នឹងឯងអូខេហើយនៅពេលណាគាត់ដើរជាមួយព្រះអង្គហើយហើយយើងត្រូវប្រាប់គាត់ថាឲ្យត្រៀមលក្ខណៈវាយបកជាមួយនឹងខ្មាំងសត្រូវព្រោះអរៈវាច្បាស់ជារោវិធីណាដើម្បីជ្រៀតជ្រែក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 ចូលទៅក្នុងរូបរាងកាយព្រះអង្គហើយដូច្នេះបងពេលណាគាត់ថ្វាយខ្លួនហើយត្រូវប្រាប់គាត់ថាប្រយ័ត្នចូលប្រុងប្រយ័ត្នពីព្រោះឥឡូវនេះយើងខ្លាចជាអ្នកបម្រើព្រះអេមែនពេលណាយើងខ្លាចជាអ្នកបម្រើព្រះហើយអរៈវារៀបអន្តៈហើយប៉ុន្តែវាអត់ហ៊ានបង្ខំយើងទេលុះត្រាតែយើងតបាក់នួយវាបើយើងមិនតបាក់ទេយើងរួចខ្លួនរហូតវាដឹងចំណុចខ្សោយរបស់មនុស្សបើថាមនុស្សនឹងឆេវឆាវមុននឹងថ្វាយខ្លួនឆេវឆាវដល់អញ្ចឹងទៅវាដាក់ផែនការវារៀបចំផែនការ
ដើម្បីឲ្យមនុស្សនឹងកំហឹងខឹងឡើងពុះវាជ្រុលពុះវាជុលជិបប៉ុន្តែបើសិនជាមនុស្សនឹងខឹងភ្លាមដាក់អារម្មណ៍មួយរំពេចថាអូខ្ញុំខុសហើយបងខ្ញុំខុសហើយបងចាប់ដៃថាបងបងខ្ញុំសុំទោសណាព្រោះមិញខ្ញុំនិយាយជ្រុលសម្ដីតិចខ្ញុំខឹងខ្ញុំសុំទោសអត់ទោសខ្ញុំផងលុនទូបាបភ្លាមថាក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទកូនសុំលុនទូបាបចំពោះព្រះអង្គសុំព្រះអង្គចាក់លោហិតរបស់ព្រះអង្គគ្រប់ដណ្ដប់លើកូននៅនេះដើម្បីឲ្យកូនសោះស្អាតឥឡូវនេះចំពោះព្រះអង្គក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទដើម្បីកុំឲ្យមានខ្មាំងសត្រូវវាយលោកកូនបានឡើយពេលហ្នឹងខ្មាំងសត្រូវអត់ធ្វើឲ្យកើតទៀតទេប៉ុន្តែឲ្យយើងដឹងខ្លួនឯងដឹងថាអ្វីដែលយើងធ្វើនឹងខុសសុំទោសគេភ្លាមសុំទោសព្រះអង្គលុនទូបាបឲ្យរហ័សបំផុតដើម្បីកុំឲ្យខ្មាំងសត្រូវវាយលោកអ្នកខ្លះទាំងមុខមាត់ប៉ុណ្ណឹងដែរទៅសុំទោសគេភាសាអរៈទេបងប្អូនណាភាសាអរៈទេភាសាអរៈទេភាសាអរៈទេព្រះអង្គឲ្យយើងសើកាឈែលោកផ្ដល់សេចក្តីស្រឡាញ់មេត្តាករុណាហើយនិងការអត់ទោស Love and forgive ស្រឡាញ់ហើយអត់ទោសបើសិនជាបងប្អូនមិនបានដើរអញ្ចឹងទេណាបងប្អូនច្បាស់ជាខ្មាំងសត្រូវវាយលុកហើយខ្ញុំប្រាប់បងប្អូនសាច់ឈាមបងប្អូនជាខ្មាំងសត្រូវដ៏ខ្ពស់បំផុតហើយមែនអរៈទេខ្មាស់គេអត់ហ៊ានលុនទោសបាបខ្មាស់គេអត់ហ៊ានសុំទោសគេប្រកាន់ណាអត់ហ៊ានសុំទោសគេខ្ញុំថាកែទៅសុំទោសបុកកម្មករហ្មងសាច់ឈាមបងប្អូនបងប្អូនត្រូវបន្ទាបខ្លួនហើយសាច់ឈាមនឹងត្រូវកំចាត់កំចាយវាអស់កំទុកបើមិនចឹងទេខ្មាំងសត្រូវឆ្លៀតឱកាសវាយលោកបងប្អូនណាអាមែនបងទៀនបងហើយដូច្នេះបើបងប្អូនឆ្លើយជាអ្នកគ្រីស្ទៀនហើយថ្វាយខ្លួនទៅព្រះអង្គហើយស្រឡាញ់ព្រះអង្គខ្លាំងណាស់ហើយមានបញ្ហាមានន័យថាបងប្អូនខ្វះការលុនទូបាបហើយបងប្អូនត្រូវលុនទូបាបលុនទូបាបទៅឲ្យព្រះអង្គចាក់លោហិតរបស់ព្រះអង្គគ្រប់ដណ្ដប់លើរាងកាយទាំងមូលឲ្យស្អាតម្ដងទៀតហើយដើរម្ដងទៀតទៅអ្នកដើរជាមួយព្រះអង្គរមែងតែចពប់ដួលទាំងខ្ញុំទាំងគេវាមានតិចវាមានច្រើនរឿងនេះសំខាន់គឺលុនទូបាបបើបងប្អូនអត់ដឹងតែខ្លួនធ្វើខុសទេអធិដ្ឋានដល់ព្រះអង្គហើយក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទកូនសូមលុនទូបាបត្បិតកូនអត់ដឹងថាកូនធ្វើអីខុសទេក្នុងមួយថ្ងៃក៏ប៉ុន្តែកូនសូមឲ្យព្រះអង្គចាក់លោហិតរបស់ព្រះអង្គគ្របដណ្ដប់លើកូនអីលើនេះដើម្បីឲ្យកូនបានសស្អាតចំពោះព្រះអង្គដើម្បីកុំឲ្យខ្មាំងសត្រូវវាយលោកកូនបានឡើយក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែនអេមែនហើយដើរទៅទៀតដើរទៅទៀតអេមែនព្រះអង្គមានព្រមទូថាអត់មានមនុស្សណាគ្រប់លក្ខទេមានតែព្រះយេស៊ូវទេដែលគ្រប់លក្ខអត់មានមនុស្សណាដែលត្រឹមត្រូវទេក្រៅពីព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទហើយដូច្នេះហើយបងប្អូនមិនបាច់ចាំអួតខ្លួនទេអេមែនអត់មានអ្នកណាទេហើយដូច្នេះទាំងខ្ញុំទាំងគេត្រូវតែលុនទូបាបទៅអត់ទោះទៅអញ្ចឹងអរគុណព្រះអង្គបើយើងខុសយើងលុនទូបាបទៅយើងអូខេការលុនទូបាបនេះវាតាក់ទងនឹងការវាយលុករបស់ខ្មាំងសត្រូវមិនមែនតាក់ទងនឹងធ្លាក់ទៅបឹងភ្លើងទេអូខេគ្រូខ្លះអត់តន់បាយចែករឿងហ្នឹងការលុនទូបាបពេលណាយើងសស្អាតពឹបខ្មាំងសត្រូវវារៀបចំផែនការអត់តន់ធ្វើបាបកូនព្រះអង្គអត់តន់ឃើញទេនឹងហើយដែលថាលុនទូបាបនៅពេលណាបងប្អូនថ្វាយខ្លួនហើយជឿដល់ព្រះអង្គហើយ
មានការខុសបន្តិចបន្តួចអូខេប៉ុន្តែលន់ទូបាបទៅមិនមែនថាការដែលបងប្អូនធ្វើខុសនោះធ្លាក់ទៅក្នុងបឹងភ្លើងភ្លាមទេមិនមែនចឹងទេបងប្អូនខ្លះនៅអត់ទាន់យល់មួយខាវការសង្គ្រោះអាមួយខាវការអំពើបាបអូខេអំពើបាបគឺអំពើដែលយើងធ្វើដែលខុសពីបំណងផាទីនេះព្រះអានឹងហៅអំពើបាបអូខេការសង្គ្រោះនៅពេលណាយើងទទួលព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទជាព្រះបត្រានៃព្រះសគត់លើជើងឆ្កាងចំនួនបាបយើងខ្ញុំអានឹងការសង្គ្រោះហើយពេលណាយើងសង្គ្រោះហើយភាកច្រើនច្រើនមែនទេវារមែងតែចំពុបដួលក្នុងការងារដើរឆ្ពោះទៅខាងមុខអានឹងហៅអីអំពើបាបពេលណាយើងធ្វើបាបពឹបលុនទួបាបភ្លាមកុំឲ្យខ្មាំងសត្រូវវាយលុកបើបងប្អូនអត់លុនទួបាបទេបងប្អូនត្រៀមទៅអានោះវាអត់ដែលនៅស្ងៀមទេគាត់ណាបងប្អូនធ្វើខុសពឹបឧទាហរណ៍ខឹងជេរប្តីជេរប្រពន្ធអាវិញ្ញាណ2ណាវិញ្ញាណ1នោះវាទៅប្រាប់នគរវាថាណាកូនប្រអងមួយនេះឈ្មោះនេះនោះនេះកន្លែងនេះពងធ្វើខុសហើយឥឡូវមិនរៀបចំអីធ្វើអីធ្វើបាបកូនប្រអងមួយហ្នឹងឃើញទេប៉ុន្តែបើសិនជាយើងដឹងតែខ្លួនខុសយើងលុនទួបាបយើងអត់ទួគ្នាយើងស្រឡាញ់គ្នាវិញអាវិញ្ញាណទៅប្រាប់ហ្នឹងវាមកវិញរៀបចំផែនការអត់ចូលអត់ចុះពីព្រោះអីកូននេះស្អាតម្ដងទៀតបាត់ហើយអត់មានអំពើបាបជាប់ទៀតទេអេមែននៅពេលណាវារៀបក្បួនវាមកដល់ពុបវាថាអូកូនហ្នឹងមិនខុសណាលើស្អាតវិញហីវាចូលអត់បានទេមានន័យថាលេងអីហ៎អូខេរូបរាងកាយហ្នឹងអត់មានអាប៉ះពាល់ទៀតបានទេប៉ុន្តែបើសិនជាបងប្អូនអត់លំទួបាបអានឹងជារឿងគ្រោះថ្នាក់ហើយអរគុណបងច្បាស់ហើយនៅរឿងហ្នឹងអូខេរឿងមួយទៀតដែលខ្ញុំចង់និយាយការអធិដ្ឋានរបស់យើងការអធិដ្ឋាននេះជាអាវុធជាដាវជាភ្លើងដែលអាចកំទេចកំចាត់កំចាយនគរវាបានអេមែនប៉ុន្តែមានវិញ្ញាណមួយដែលការអធិដ្ឋានរបស់យើងអត់ប៉ះពាល់វាបានសោះគេហៅថាវិញ្ញាណក្រវិញ្ញាណមួយនឹងខ្ញុំធ្លាប់ដេញដូចគ្នាអាវិញ្ញាណក្រចេញខ្ញុំធ្លាប់ដេញហើយប៉ុន្តែវាអត់ចេញឡាសាហើយនឹងអ្នកមហាសថីម្នាក់ឡាសាជាអ្នកក្រសុំតែញ៉ាំតែចំណិតនំប៉័ងដែលជ្រុះពីលើតុហើយឡាសាហ្នឹងអ្នកស្រឡាញ់ព្រះអង្គខ្លាំងណាស់ហេតុអីនៅតែក្រពីព្រោះអត់យល់យើងមិនអាចដេញវិញ្ញាណក្រចេញទេខ្ញុំធ្លាប់ដេញដែរពីដើមអេមែនថាវិញ្ញាណក្រចេញវិញ្ញាណដុល្លាររត់ចូលហើយវិញ្ញាណដុល្លាររត់ចូលអូខេប៉ុន្តែពេលណាយើងដេញឲ្យវិញ្ញាណក្រចេញអាពេលណាយើងគាត់និយាយចឹងអាវិញ្ញាណនឹងអត់ប៉ះពាល់ទេហេតុអីវិមានគេហៅនៅឋានវិញ្ញាណក៏គេមានច្បាប់របស់គេដែរណាព្រះអង្គក៏មានច្បាប់ព្រះអង្គដែរអេមែនចំពោះរឿងក្រមានតែវិធីមួយយ៉ាងគត់ដាក់ដងវាយហើយនឹងអធិដ្ឋានបិណ្ឌបងប្អូនមានបើសិនជាបងប្អូនដេញអវិញ្ញាណក្រចេញវាអត់មកើទេប៉ុន្តែបើសិនជាបងប្អូនដាក់ដងវាយពឹកហើយអធិដ្ឋានពឹកវាដកថយភ្លាមនេះជាអាចកំបាំង
របស់អវិញ្ញាណក្រហ្នឹងអវិញ្ញាណក្រហ្នឹងវារុំរឹតទ្រព្យសម្បត្តិយើងជាប់ចេះហើយវាចងយើងនឹងច្បាក់នឹងកជើងដូចឡាហ្សាអញ្ចឹងក្រហើយឈឺទៀតក្រហើយឈឺទៀតក្រហើយឈឺទៀតហើយអ្នកខ្លះគេថាបើក្រហើយមានដង្វាយឯណានឹងដាក់ដើម្បីឲ្យរួចពីចំណងនៅពេលណាបងប្អូនអត់ប្រពោរត់តែខ្លាំងបើបងប្អូនឃ្លានហើយមានតែបាយមកកញ្ចប់បើបងប្អូនយកបាយមកកញ្ចប់នឹងទៅឲ្យអ្នកផ្សេងទៀតនឹងហើយក៏ជាដង្វាយដែរចំណិតនំប៉័ងប៉ិនមេដៃបើសិនជាបងប្អូនឃ្លានហើយអត់ទៀតហើយមានតែចំណិតនំប៉័ងតែប៉ិនមេដៃទេបងប្អូនបើបងប្អូនយកចំណិតនំប៉័ងនឹងឲ្យអ្នកផ្សេងញ៉ាំដែលគេខ្វះខាតដែរអានឹងហើយក៏ជាដង្វាយដែរបើបងប្អូនរៀនធ្វើពេលណាបងប្អូនកំពុងតែខ្វះខាតចឹងព្រះអង្គប្រទានពួកឲ្យព្រះអង្គប្រទានពួកឲ្យហេតុដូច្នេះហើយការអធិដ្ឋាននេះមានឥទ្ធិពលខ្លាំងណាស់ប៉ុន្តែអត់ប៉ះពាល់សម្រាប់អវិញ្ញាណក្រទេបើបងប្អូនចង់ដោះខ្លួនចេញពីការទុក្ខវេទនាអូខេនេះជាការបកសម្ដែងខ្ញុំទំទៅយល់ទេអូខេខ្ញុំពីដើមឡើយខ្ញុំដេញដែរអវិញ្ញាណក្រចេញអវិញ្ញាណក្រចេញអវិញ្ញាណក្រចេញវិញ្ញាណដុល្លាររត់ចូលវិញ្ញាណដុល្លាររត់ចូលខ្ញុំធ្លាប់ទីឋានចឹងប៉ុន្តែព្រះអង្គប្រាប់ថាវិញ្ញាណអាវិញ្ញាណដែលរុំរឹតទ្រព្យសម្បត្តិបងប្អូនធ្វើឲ្យបងប្អូនក្របងប្អូនត្រូវតែដាក់ដង្វាយហើយនឹងអធិដ្ឋានហើយតាំងពីនឹងខ្ញុំមកតាំងពីខ្ញុំដឹងមកខ្ញុំរៀនធ្វើខ្ញុំរៀនធ្វើខ្ញុំរៀនធ្វើបងប្អូនរត់ទៅធ្វើបងប្អូននឹងទទួលផលហើយអាមែនសាករបស់មើលទៅសាករបស់មើលទៅបើមិនចឹងទេបងប្អូននៅតែរួមរឹកហើយទៅល្អូថាក្រក្រក្រនឹងឯងហើយដូច្នេះបើបងប្អូនទំលាប់ដាក់ដង្វាយអធិដ្ឋានដាក់ដង្វាយអធិដ្ឋានដាក់ដង្វាយអធិដ្ឋានបងប្អូននឹងមានអវិញ្ញាណក្រនឹងដកថយដល់ខ្លួនឯងឃើញទេនេះជាច្បាប់មួយក៏ជាវិធីមួយដែរដែលបងប្អូនខ្លះអត់ទាន់យល់កន្លែងហ្នឹងភាគច្រើនគេនៅស្រឡាញ់ទ្រព្យសម្បត្តិគេដល់ថ្ងៃមួយអាវិញ្ញាណក្រមករុំរត់វឹកតាំងហេតុអីខ្ញុំក្រអញ្ចឹងព្រះអង្គខែព្រះអង្គអ្នកគុតគង់ហ៎មែនព្រះអង្គអ្នកគុតគង់មែនប៉ុន្តែវាមានលក្ខខណ្ឌបើកូនឯងមិនដែលឲ្យបើកូនឯងមិនដែលដាក់ដង្វាយហើយនឹងអធិដ្ឋានទេវិញ្ញាណក្រនឹងមករុំរត់ហើយវាព្រោះវិញ្ញាណក្រនឹងអត់ប៉ះពាល់ក្នុងការអធិដ្ឋានរបស់យើងទេវាគឺថាបើយើងចង់ឲ្យវាចេញលុះត្រាតែយើងធ្វើ action ធ្វើចលនាចលនារបស់យើងគឺអីគេឲ្យដាក់ដង្វាយឲ្យតែអ្នកខ្វះខាតដាក់ដង្វាយហើយយើងអធិដ្ឋានអធិដ្ឋានវាមិនអធិដ្ឋានព្រះអង្គឲ្យកូនអរគុណព្រះអង្គដែលព្រះអង្គលើកទីចិត្តឲ្យកូនដាក់ដង្វាយទៅគេសូមព្រះអង្គប្រទានពរដល់គេក៏ព្រះអង្គប្រទានពរដល់យើងខ្ញុំដែរក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទឃើញទេមានវិញ្ញាណខ្លះមានវិញ្ញាណនឹងមួយដែលទៀមទាឲ្យបងប្អូនលះបង់បងប្អូនអធិដ្ឋានដេញវាអត់ប៉ះពាល់ទេវាមានរបស់ការពារលុះត្រាតែបងប្អូនធ្វើកាយវិការដាក់ដង្វាយឲ្យតែអ្នកក្រឲ្យតែឲ្យព្រះវិហារឲ្យតែកូនព្រះអង្គបិណ្ឌអរៈនឹងថយចេញអវិញ្ញាណនឹងថយចេញពីបងប្អូនឃើញទេ
ចឹងថាឋានវិញ្ញាណមានអាចកំបាំងចឹងហើយបើសិនជាបងប្អូនអត់យល់ហើយអត់ដែរធ្វើហើយចេះតែឆ្ងល់ឆ្ងល់ឥឡូវខ្ញុំប្រាប់កលឹះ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 ដើម្បីឲ្យបងប្អូនមានអំណាចហើយទូធាហើយបងប្អូនចង់បាននេះទៀតអូខេអ្នកខ្លះគេផ្ចាញ់ចាល់ថាអត់មានសេះក្នុងកូពីនេះលោកគ្រូអត់មានទេប៉ុន្តែព្រះអង្គប្រាប់ថាម៉េចថាឲ្យអស់អ្នកណាដែរសុំហើយព្រះអង្គអត់មានប្រាប់អីទៀតទេឲ្យអស់តែអ្នកណាដែរសុំហើយព្រះអង្គអត់មានបញ្យលថាអូខេពេលកូនឯងសុំទៅអាវិញ្ញាណក្ររត់ចេញឯងព្រះអង្គអត់មានបញ្យលចឹងឯងប៉ុន្តែព្រះអង្គមានព្រមទៅថាឲ្យអស់អ្នកណាដែរសុំបើកូនឯងមានអាវពីរឲ្យគេមួយទៅថ្វាយដងវាយមួយភី10ឃើញទេមិនមែនថាព្រះអង្គមិនប្រាប់ទេព្រះអង្គប្រាប់ប៉ុន្តែបងប្អូនអត់ទាន់ស៊ីជ្រៅព្រះអង្គប្រាប់ឲ្យយើងខ្លាចជាអ្នកមានទាំងអស់គ្នាប៉ុន្តែដោយសារយើងអត់ទាន់យល់យើងអត់ទាន់ស៊ីជ្រៅអ្នកខ្លះខាតពេលវេលាច្រើនមែនទេខាតពេលវេលាច្រើនព្រះអង្គប្រាប់កន្លឹះដើម្បីយើងខ្លាចជាអ្នកមានប៉ុន្តែយើងអត់យល់តាមព្រះយើងឯគំនិតខ្ញុំដូចគ្រាន់បោះជាងព្រះភាគច្រើនមនុស្សចឹងឯងគិតខ្លួនឯងនឹងគ្រាន់បោះជាងដល់ព្រះអង្គប្រាប់ការពិតអត់ស្រាប់ណាដោយរឿងវិញ្ញាណក្រហ្នឹងបងប្អូនទៅដេញទៅដេញ10ឆ្នាំទៀតក៏វាអត់ទៅដែរប៉ុន្តែបើបងប្អូនចាប់ដាក់ដងវាយពឹកវាចាប់ដាំដកថយព្រាមដាក់ដងវាយទៀតដកថយទៀតរហូតទាល់តែវារត់ចេញតែម្ដងពីព្រោះហេតុអីពេលបងប្អូនដាក់ដងវាយព្រះអង្គប្រទានពុកឲ្យវឹកអាវិញ្ញាណនឹងថយថយថយហ្នឹងទំលាប់ធ្វើទៅឲ្យវិញ្ញាណថយថយរហូតដល់វាចេញចេញផុតតែម្ដងអាមែនអរគុណបងប្អូនទៀតបងខ្ញុំរំលឹកមេរៀនថ្ងៃនេះអូខេព្រោះកូនសិស្សខ្ញុំគាត់ទៅតែចូលមកអាមែនខ្ញុំរំលឹកក្នុងឋានវិញ្ញាណនៅពេលណាបងប្អូនទៅប្រោះជំងឺគេឲ្យជាហើយបងប្អូនផ្សាយដំណឹងល្អដល់គេហើយគេថ្វាយខ្លួនហើយបងប្អូនត្រូវប្រាប់គេឲ្យចេះការពារខ្លួនជាពិសេសយានព្រះវិញ្ញាណបរិសុទ្ធមកគង់សន្ធិទ្ធអូខេពេលណាបងប្អូនខ្លាចជាអ្នកតំណាងនគរឋានសុខហើយអរវិចិត្រវិញ្ញាណ2តាមអ្នកដែលជឿព្រះនឹង24ម៉ោងក្លោមមើលបើកូនព្រះអង្គនឹងធ្វើខុសពីបំណងផាទីនេះព្រះកុំភ្លេចថាអរៈវាស្គាល់ព្រះបន្ទូលព្រះអង្គវាស្គាល់បំណងផាទីនេះព្រះច្បាស់ណាស់កុំភ្លេចថាអរៈពីដើមឡើយវានៅឋានសួគ៌កុំភ្លេចថាអរៈវាមានវិញ្ញាណកុំភ្លេចអរៈក៏ជាវិញ្ញាណកុំភ្លេចអរៈវាមានអំណាចរបស់វាដែរកុំភ្លេចថាអរៈស្គាល់ព្រះកម្ពីច្បាស់ជាងបងប្អូនឆ្ងាយណាស់អាមែនហើយដូច្នេះហើយអរវិចិត្រវិញ្ញាណ2តាមបងប្អូន24ម៉ោងក្នុងមួយថ្ងៃនៅពេលណាបងប្អូនខុសព្រាមខុសពីបំណងថាទេនេះព្រះដូចខ្ញុំនិយាយរឿងខឹងអញ្ចឹងបើបងប្អូនខឹងពុបវិញ្ញាណអរៈមួយនឹងរត់ទៅប្រាប់នគរវាថាកូនព្រះអង្គមួយនេះខុសហើយធ្វើអីឥឡូវហ្នឹងបើសិនជាបងប្អូនអត់លន់ទូបាបទេអត់អត់ទោសគ្នាទេអត់លន់ទូបាបទេបងប្អូននឹងត្រូវរងគ្រោះដោយសារខ្មាំងសត្រូវហើយបងប្អូននិយាយថាខ្ញុំមានព្រះការពារតើព្រះការពារបងប្អូនលុះត្រាតែបងប្អូនស្ដាប់បង្គាប់បើបងប្អូនមិនស្ដាប់បង្គាប់ទេគឺអរៈទីអ្នកវាយលុកឃើញទេគាត់ថាចំណុចមួយនឹងធ្វើឲ្យបងប្អូនអត់យល់អ្នកខ្លះអ្នកគ្រីស្ទានគេអះអាងថាខ្ញុំជាអ្នកគ្រីស្ទាននឹងខ្ញុំមានព្រះគង់ជាមួយអត់មានអីប៉ះពាល់ទេមែនអត់មានអីប៉ះពាល់បងប្អូនលុះត្រាតែបងប្អូនអត់ខុស
ស្ដាប់តាមបំណងផាទីនេះព្រះ 100% បើសិនជាបងប្អូនថាខុសពឹកព្រះការពារអ្នកខុសមិនកើតបើសិនជាបងប្អូនធ្វើខុសពីបំណងផាទីនេះព្រះមិនស្ដាប់បង្គាប់ព្រះបន្ទូលមិនស្ដាប់បង្គាប់ព្រះអរៈវិទៅរាជការវិរិភានរៀបផែនការមកវាយលុកកូនប្រងមួយនឹងឯងបើសិនជាបងប្អូនដឹងខ្លួនខុសភ្លាមបងប្អូនលុនតួបាបថាបងខ្ញុំសុំទោសអស់បងខ្ញុំសុំទោសណាអត់ទោសខ្ញុំផងខ្ញុំនិយាយមិញវាជ្រុលសំដីលុនតួបាបភ្លាមបងហើយសូមបងចាក់លោហិតរបស់ទ្រង់គ្រប់លំដាប់លើកូននៅនេះដើម្បីកូនសោះស្អាតចំពោះព្រះអង្គក្នុងព្រះនាមព្រះអង្គចាស់ព្រីស្គីអេមែននៅពេលអាណាអរៈវារៀបក្បួនវាមកវាយលុកពុកអ៎កូននឹងស្អាតវិញហើយវាដកថយវាប៉ះយើងអត់បានទេនៅពេលណាយើងលុនតួបាបហេតុអីយើងត្រូវលុនតួបាបពេលណាយើងលុនតួបាបព្រះអង្គលៀងយើងភ្លាមឃើញទេអ្នកខ្លះទៀតគេអត់ជឿរឿងហ្នឹងគេថាយើងសង្គ្រោះហើយព្រះអង្គលៀងយើងម្ដងវាគ្រប់គ្រាន់ហើយយើងធ្វើខុសទៀតក៏អត់អីដែរបងប្អូនសាក់លុមើលតើបងប្អូនធ្វើខុសហើយអត់អីសាក់លុមើលតើអីមែនយើងថាយើងត្រូវមានសេចក្តីស្រឡាញ់សេចក្តីអត់ទោសសេចក្តីមេត្តាករុណាដើរជាមួយព្រះអង្គគ្រប់ពេលវេលាហើយរាល់ថ្ងៃនេះវិញ្ញាណ2ខ្ញុំសូមអានអ្វីដែលលោកកំសានស៊ីនសរសេរអ្នកណាដែលព្រោះដោយអសៀគឺចេះតែចម្រើនរហូតតែអ្នកណាដែលព្រោះដោយកំណាញ់ចេះតែហួតហែងទៅអេមែនសូមបងប្អូនមានចិត្តសទ្ធាទាំងផ្លូវកាយទាំងផ្លូវចិត្តទាំងផ្លូវវិញ្ញាណអរគុណព្រះអង្គលោកកំសានស៊ីនអរគុណព្រះអង្គអេមែនសូមព្រះអង្គទានពរដល់លោកក្នុងព្រះនាមព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទអរគុណព្រះអង្គសូមបងប្អូនមានចិត្តសទ្ធាអេមែនចាំខ្ញុំនិយាយហើយនិយាយទៀតថាកុំភ្លេចថារាល់ថ្ងៃនេះបងប្អូនដើរក្នុងអំណាចក៏ដោយមិនដើរក្នុងអំណាចក៏ដោយឲ្យតែបងប្អូនថាខ្ញុំជឿព្រះខ្ញុំជាអ្នកតំណាងនគរមានវិញ្ញាណមកតាមហើយបងប្អូនមានទេវតាជាការពិតណាស់ការពារបងប្អូនលុះត្រាតែបងប្អូននៅស្របតាមផ្លូវដែលព្រះអង្គរៀបចំឲ្យបើបងប្អូនគេចបន្តិចទេវតាលេងប៉ះបើបងប្អូនខុសព្រះអង្គការពារអ្នកខុសមិនបានទេអំពើបាបព្រះអង្គមិនអាចធ្វើការជាមួយអំពើបាបបានទេពេលណាយើងខុសពុបបើយើងមិនលុនតួឲ្យស្អាតទេព្រះអង្គមិនការពារយើងទេឲ្យច្បាស់កន្លែងហ្នឹងបងប្អូនឲ្យច្បាស់កន្លែងហ្នឹងឲ្យច្បាស់កន្លែងហ្នឹងអីមែនបើសិនជាបងប្អូនធ្វើខុសភ្លាមលុនតួបាបភ្លាមដើម្បីឲ្យសស្អាតពុបខ្មាំងសត្រូវពេលរៀបក្បួនមកវាយពុបអូវាយអត់កើតដោយសារកូនព្រះអង្គហ្នឹងស្អាតវិញឯងអីមែនបាទសូមជម្រាបសួរធំគីម៉ាបាទជម្រាបសួរបងទីនពងសូមបងប្អូនយល់ឲ្យច្បាស់ការងារព្រះអង្គមួយហ្នឹងអ្នកដែលដើរជាមួយព្រះអង្គអ្នកដែលដើរជាមួយព្រះអង្គគឺមានឆ្លូបពីមានវិញ្ញាណពីដែលមកពីអរៈរងចាំដែលយើងធ្វើខុសទេខុសពុបយើងត្រូវដឹងភ្លាមថាខ្ញុំខុសហើយព្រះអង្គលុនទូបាបភ្លាមបើមិនចឹងទេត្រូវរំពាត់របស់អរៈឯងអរៈវាដាក់ឧបសគ្គឯងអមែនរឿងទី2ដែលខ្ញុំនិយាយវិញ្ញាណក្រវិញ្ញាណដែលនាំឲ្យក្រវិញ្ញាណដែលរុំរឹតទ្រព្យសម្បត្តិបងប្អូនអ្នកគ្រីស្ទានច្រើនណាស់ដែលវិញ្ញាណនឹងរុំរឹត
កុំឲ្យមានកុំឲ្យធូរធារកុំឲ្យបងប្អូនដកដង្ហើមបានអានឹងនាំឲ្យយើង stress មួម៉ៅក្តៅក្រហាយដោយសារវិញ្ញាណនឹងរួមរឹតទ្រព្យសម្បត្តិយើងអត់ចេះធូរសោះអត់ចេះស្បើយសោះរោគព្រឹកខ្វះល្ងាចចំឡើយគុណលឺសោបងប្អូនឲ្យទៅខ្ញុំប្រាប់កូនសិស្សខ្ញុំម្នាក់ដែលគាត់កំពុងធ្វើការថ្វាយព្រះអង្គឲ្យទៅចាប់ផ្ដើមដាក់ដង្វាយទៅហើយកុំគិតថាខ្លួនឯងខ្វះដាក់ដង្វាយឲ្យគេទៅថាខ្ញុំមានដាក់ដង្វាយទៅអ្នកក្រដាក់ដង្វាយទៅព្រះវិហារដាក់ដង្វាយជាមួយកូនព្រះអង្គហើយប្រាប់ថាខ្ញុំមានអ្នកសក់ខ្មែរខ្លះកូនព្រះអង្គខ្លះគាត់មានតែ10ដុល្លារក្នុងកប៉ៅទៅបម្រើការងារព្រះអង្គមានតែ10ដុល្លារទេជួនកាលមានតែ5ដុល្លារទេជួនកាលមានតែសបុតជិះឡានទៅហើយនឹងមកទេខ្ញុំថាទៅទៅគុណទៅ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 គុណព្រះអង្គផ្គត់ផ្គង់ហើយគេហើញគេសុំដាក់ដង្វាយគេទៅថាព្រះអង្គស្រឡាញ់អ្នកព្រះអង្គលើកទឹកចិត្តខ្ញុំឲ្យខ្ញុំដាក់ដង្វាយជាមួយអ្នកអាមែនពេលនឹងហើយបងយើងធូរអ្នកខ្លះថាអត់នៅក្នុងកាពីព្រះអង្គប្រាប់ហើយដូចមេម៉ាយនឹងគាត់អត់មានអីសោះគាត់មានតែពីកាក់គាត់ឲ្យ 100% អ្វីដែលគាត់មានគាត់ដាក់ដង្វាយជាមួយភីព្រះអង្គ 100% ហើយព្រះអង្គថាឲ្យអ្នកណាដែលគេសុំបើបងប្អូនមានអាពីឲ្យគេមួយទៅចែករំលែកចែករំលែកចែករំលែកនឹងហើយធ្វើឲ្យបងប្អូនធូរធារសូមកុំស្ដាប់សាច់ឈាមកុំសម្ដាប់រូបកាយសូមកុំស្ដាប់អារៈទៀតឲ្យទៅដើរក្នុងសេចក្តីជំនឿទៅពេលហ្នឹងឯងបងយើងជោគជ័យក្នុងជីវិតខ្ញុំរៀនធ្វើបងប្អូនខ្ញុំរៀនធ្វើមកដល់ថ្ងៃនេះខ្ញុំរៀនធ្វើខ្ញុំជឿខ្ញុំដើរតាមខ្ញុំរៀនធ្វើព្រះអង្គម្ដាយខ្ញុំខ្វះខាតអីទេខ្ញុំនៅតែព្យាយាមធ្វើទៀតហើយខ្ញុំលើកទឹកចិត្តឲ្យបងប្អូនធ្វើដែរទៅបងប្អូននៅកូរ៉េច្រើនណាស់ដែលខ្សាដែលគាត់ខ្វះខាតមិនគាត់ទៅកូរ៉េហើយគាត់ទៅរោបានហើយគាត់អត់យល់ព្រះបន្ទូលព្រះអង្គទេខ្លួនឯងរោបានហើយខ្លួនឯងដាក់ដង្វាយទៅបើខ្លួនឯងរងរឿងបើខ្លួនឯងរោបានហើយខ្លួនឯងសន្សំអាវិញ្ញាណក្រនឹងអត់ចេញពីថ្ងៃបាត់តែយើងឃើញលេខមែនឧទាហរណ៍5,000 3,000 10,000 ដុល្លារមួយឆ្នាំឃើញតែលេខទេប៉ុន្តែវិញ្ញាណរំរិតថ្ងៃណាមួយប៉ឡានខូចផ្ទះឆេះឪពុកឈឺម្ដាយឈឺទៅព្យាបាលជំងឺនាយអាយលុយនឹងតោះលបេះដោយសារអាវិញ្ញាណក្រនឹងឯងអាវិញ្ញាណក្រនឹងឯងអាវិញ្ញាណធ្វើឲ្យមនុស្សក្រនឹងឯងអ្នកខ្លះគេថាខ្ញុំមានទ្រព្យសម្បត្តិហូរហៀរដល់ឪពុកឈឺស្រឡាញ់ឪពុកស្រឡាញ់ម្ដាយលក់ដីលក់ផ្ទះលក់វិឡាដើម្បីអីទៅព្យាបាលឪពុកដល់ព្យាបាលឲ្យធូរឲ្យក្រោយមកឈឺទៀតលក់ដីលក់ស្រែទៀតរហូតអីរហូតទៅនៅក្នុងខ្ទមមួយដល់កំសត់ពេលហ្នឹងមិនគាត់រູ້ព្រះឃើញអាមែនវិញ្ញាណក្រអត់ប៉ះពាល់នឹងការទិដ្ឋានរបស់យើងទេបើបងប្អូនដេញឲ្យវិញ្ញាណក្រចេញវាអត់ទៅទេប៉ុន្តែបងប្អូនអាចឲ្យវាចេញបងប្អូនចាប់ដាំដាក់ដង្វាយ
ហើយអតិថានវាចេញហើយជាវិធីតែមួយទេចឹងថាបងប្អូនត្រូវឈ្នះរូបរាងកាយបងប្អូនទ្រូត្រាដល់រូបរាងកាយបងប្អូនហើយស្ដាប់ព្រះបន្ទូព្រះគប់ស្ដាប់អរៈឲ្យសោះអេមែនលោកកំសានសិនថាវិញ្ញាណកំណាញ់អេមែនអរគុណព្រះអង្គហើយដូច្នេះកុំស្ដាប់អរៈហើយកុំស្ដាប់សាច់ឈាមបងប្អូនសាច់ឈាមនឹងវិញ្ញាណរំលែងតែផ្ទុយគ្នាព្រះអង្គមានព្រះបន្ទូលហើយអត់ស្របគ្នាទេថ្ងៃនេះបងប្អូនមានកលឹះ2មានសាវ2ដើម្បីឲ្យបងប្អូនដើរនៅក្នុងអំណាចអត់ឈឺអត់មានការវាយប្រហារពីខ្មាំងសត្រូវហើយបងប្អូនមានសាវមួយទៀតកលឹះមួយទៀតដើម្បីបងប្អូនធូរធារមែនទេអេមែនសូមព្រះអង្គទានពរទាំងអស់គ្នារឿងផ្សេងទៀតថ្ងៃក្រោយខ្ញុំនឹងនិយាយអំពីនគរផ្សេងផ្សេងរបស់អរៈណាយើងអរៈវាមានវាចែកជានគរបើសង្ខេបទៅវាមាននគរ7ណាដូចមុននឹងចូលនៅនគរវានឹងវាមានតិហានពួកវាវាមានប្រដាប់ការពារពេលយើងអតិថានទៅគ្នាវាទប់ស្កាត់អីអីមិនអោយការអតិថានរបស់យើងប៉ះពាល់ដល់នគរទាំង7របស់វាណាដូចនគរទី1គេហៅនគរហ្នឹងគឺសម្រាប់វាយប្រហាររបស់ព្រះវិហារនគរទី2គឺអាបថ្មមុនគុំអញ្ចឹងទៅនគរទី3ធ្វើអីធ្វើអីអញ្ចឹងណារហូតដល់នគរទី7គឺលូស៊ីហ្វឺវានៅនឹងវាធ្វើស្អីនគរទី6គឺអ្នកខាងមុនគុំណាហោះហើរអាបថ្មអីហ្នឹងកសែងយន់កសែងស្នែអីហ្នឹងទៅហ្នឹងឃើញទេវាមាននគរច្រើនវាចែកការងារទៅធ្វើហើយបើបងប្អូនអានេះគេហៅស៊ីជម្រៅពេកហ្នឹងគេបងប្អូនត្រូវចេះការពារខ្លួនទៅអូខេគាត់ណាបងប្អូនដឹងថាប៉ណ្ណឹងទៅបានហើយបងប្អូនត្រូវចេះការពារខ្លួនកុំឲ្យភ្លាត់បើបងប្អូនភ្លាត់លុនទូបាភ្លាមដើម្បីកុំឲ្យខ្មាំងសត្រូវវាយបោកយើងតាន់អេមែនសូមអានមួយរដ្ឋគន្ធាគ្រីស្ទានព្រះរបស់ខ្ញុំនឹងបំពេញសេចក្តីត្រូវការគ្រប់យ៉ាងរបស់បងប្អូនស្របតាមសេរីរុងរឿងដ៏ប្រសើរអេមែនព្រះពុទ្ធគង់ប៉ុន្តែព្រះអង្គអត់លីឡំជាមួយនឹងអំពើបាបទេអេមែនព្រះជាព្រះគ្រប់គ្រប់ព្រះជាព្រះស្រឡាញ់ហើយព្រះអង្គមើលតែថាសំបីតែសត្វដេរឆានក៏ព្រះអង្គមើលថែដែរសំបីតែស្មៅមួយតោងក៏ព្រះអង្គស្រឡាញ់ដែរតើជីវិតបងប្អូនវាច្បាស់ជាមានតម្លៃជាងអំបាម៉ាទៅទៀតអេមែនប៉ុន្តែជីវិតបងប្អូននឹងកុំឲ្យភ្លាត់កុំឲ្យធ្វើខុសពីបំណងផាទេនេះព្រះបើសិនជាយើងមិនស្ដាប់បង្គាប់ព្រះបើយើងភ្លាត់បើយើងធ្លាក់ទៅក្នុងសេចក្តីល្បួងឬក៏អំពើបាបឲ្យព្រះអង្គផ្គត់គង់វាមិនអត់ទេហើយបងប្អូនធ្លាក់ទៅក្នុងអំពើបាបវងវែងព្រះអង្គអាចចាត់មនុស្សម្នាក់កូនព្រះអង្គមួយទៀតទៅជួយពង្យល់ជួយប្រាប់មែនព្រះអង្គជួយរបៀបហ្នឹងមែនអូខេប៉ុន្តែព្រះអង្គអត់មានសាសគេហៅចាប់ដៃគ្នាជាមួយខ្មាំងសត្រូវឬក៏ពេលណាយើងកំពុងធ្វើបាបព្រះអង្គការពារក្តីយើងពឹបមិនចឹងទេមិនចឹងទេបងប្អូនណាបងប្អូនខុសគឺខុសព្រះអង្គអត់សុំកលុំជាមួយយើងទេដើម្បីការពារក្តីយើងទេអត់ទេបើយើងខុសហើយខ្មាំងសត្រូវមានសិទ្ធិចូលហើយកុំឲ្យយល់ច្រឡំឲ្យសោះសូមព្រះអង្គទានពរទាំងអស់គ្នាបើមានសំណួរអាចសួរមកបានណាហើយបងប្អូនកុំបារម្ភខ្ញុំអត់តនាទេណាខ្ញុំកំពុងតែធ្វើការថ្វាយព្រះអង្គហើយបច្ចុប្បន្ននេះដោយសារខ្ញុំយកពេលវេលាជាមួយព្រះអង្គ
ហើយដូច្នេះអាទិត្យមុនខ្ញុំអត់បានចែកចាយព្រះបន្ទូលទេវាព្រោះវាមានការពមាញឹកមែនទែនអេមែនបងប្អូនខ្លះដឹងរឿងខ្ញុំអេមែនអរគុណព្រះអង្គហើយខ្ញុំសូមអរគុណព្រះអង្គហើយខ្ញុំឲ្យញើឆ្ងល់ថាខ្ញុំអត់តនាទេណាបងប្អូនណាខ្ញុំទៅធ្វើអីក៏ដោយគឺសម្រាប់អំណរផាទេនេះព្រះទេអេមែនហើយខ្ញុំលើកទឹកចិត្តឲ្យបងប្អូននៅជុំវិញពិភពលោកទាំងមូលអធិដ្ឋានឲ្យកូនព្រះអង្គមួយនេះឲ្យទទួលជោគជ័យមែនទែនបងប្អូនត្រូវដេញអវិញ្ញាណ delay អវិញ្ញាណដែលយឺតយ៉ាវអវិញ្ញាណដែលនាំឲ្យកូនព្រះអង្គនាំឲ្យយើងខ្ញុំនេះខកខានសូមព្រះអង្គនាំចិត្តនាំគំនិតបងប្អូនឲ្យអធិដ្ឋានជួយដល់យើងខ្ញុំមួយនេះដើម្បីដល់គោដៅដូចជាជួយដល់បងប្អូនដែរអេមែនព្រះអង្គរាល់ថ្ងៃនេះកំពុងតែបង្រៀនខ្ញុំកំពុងតែនាំផ្លូវខ្ញុំឲ្យឈ្មោះព្រះអង្គមានព្រមថាគូនឯងមិននៅប៉ុណ្្នឹងទេគូនឯងត្រូវឡើងគូនឯងត្រូវដើរក្នុងកម្រិតខ្ពស់ជាងនឹងទៀតអេមែនហើយដូច្នេះខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនជួយអធិដ្ឋានឲ្យខ្ញុំផងយើងត្រូវអធិដ្ឋានឲ្យគ្នាទៅវិញទៅមកការអធិដ្ឋានមានសារៈសំខាន់ណាស់អេមែនសូមព្រះអង្គប្រទានពរសូមព្រះអង្គប្រទានពរទាំងអស់គ្នាក្នុងព្រះនាមរបស់ពុំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនសូមព្រះអង្គប្រទានពរសូមព្រះអង្គប្រទានពរក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទជួបគ្នានៅពេលក្រោយទៀតAmen, amen, amen. Bounty and power.